ដែនដីខ្មែរកម្ពុជាក្រោមគឺជាកម្មសិទ្ធិរបស់ជនជាតិខ្មែរក្រោមតែមួយគត់សាសដតីគ្មានសិទ្ធិយកទៅកែច្នៃជួញដូរបង្វែរទៅសាសនាតាមតែអំពើចិត្តនោះទេគ្រួសារមានវិន័យនគរមានច្បាប់យោងតាមព្រឹត្តិការណ៍ថ្ងៃទី26មិថុនាឆ្នាំ1945ពិភពលោកបានស្រោះស្រួលមូលមតិគ្នាជាឯកច្ឆន្ទដើម្បីបង្កើតច្បាប់អង្គការសហប្រជាជាតិនិងច្បាប់អង្គការសិទ្ធិមនុស្សហើយច្បាប់នេះចាប់ផ្ដើមប្រកាសអនុវត្តជាផ្លូវការនៅថ្ងៃទី24ខែតុលាឆ្នាំ1945សំអាងទៅលើចំណាច្បាប់ទាំងពីរខាងលើនេះខ្មែរក្រោមសូមប្តឹងបារាំងសិស្សពីបទយកទ្រព្យសម្បត្តិខ្មែរក្រោមទៅឲ្យយួនបើកដែរដោយគ្មានការអនុញ្ញាតពីម្ចាស់ដើមបទដឹងមួយទៀតខ្មែរក្រោមសូមប្តឹងយួនពីបទរំលោភសិទ្ធិខ្មែរក្រោមតែសម្បត្តិជាតិប្រាប់ញាតិឲ្យដឹងវិន័យ
ីក្រោកឡើងជូទឹកនេត្រារួមកំឡាំងគ្នាកុំដើរខ្វល់ខ្វាយមិនដឹងសឹងបារម្ភសងភាពអន្តរាយមិនដឹងយួនបាវតានគរមានច្បាប់ដឹងយួន